สวัสดีเนี่ยเนาะគ្នាว่าตลอดมาจริงอยู่ตรงเตะโปรนันจาตะได้เนี่ยเนี่ยគ្នាថ្ងៃហ្នឹងណាខ្ញុំត្រូវការលក់ account mobile legend ឲ្យប្រូសុខហេងមួយដល់ក៏ខ្ញុំដាក់លក់ក្នុងតម្លៃ 35 ដុល្លារនេះទេនេះអ្នកគ្នាអញ្ចឹងលីជិននេះគឺមែនទេម៉ាយ៉ាធម្មតាហើយមានក្លោសតាជាមួយនឹងស្គីនអេតាស្តាស្ពេសៀលដែរជាមួយនឹងស្ពេសៀលសានមានម៉ាយ៉ាស្តាជាមួយនឹងការីណាខេហើយមានអាលូខាតលីជិនអញ្ចឹងស្គីនអេរ៉ូហ្នឹងណាគឺតម្លៃ 35 ដុល្លារគឺភ្ជាប់ជាមួយនឹងស្គីនលីជិនអាលូខាតមួយមួយក្រប โอเคមានម៉ាទីស្ពេសៀលជាមួយជូស្ពេសៀលហើយបើបើសិនជាគាត់ដោយយកអា Gushen Legend វិញគឺថ្លៃហ្មងអត់ខ្ញុំជឿជាក់ថាអត់សាមព្រាមទេអូខេហើយមាន យេតាអ្វីដែលអាចលក់បានថ្លៃនេះក្នុងហេរ៉ូមួយនឹងដល់ទៅ35ជើងហ្នឹងគឺដោយសារតែគាត់មានទីមួយគាត់មានស្គីនលីជិនទី2គាត់មានស្គីនលីមុននៃពីកលីមីតិតអញ្ចឹងតម្លៃរបស់វាក៏មិនអន់ណាស់ណាដែរហើយពីកមកគ្រប់ហ្នឹងគឺថ្លៃនេះអ្នកគ្នាខ្ញុំហ៊ានជ័យថាថ្លៃហើយមានស្តាច្រើនហើយហេរ៉ូរបស់គាត់ក៏ច្រើនស្គីនក៏ច្រើនអញ្ចឹងអីម្លឹងក៏មិនបីដែរអញ្ចឹងវាល្មមលេងមែនតើហេរ៉ូមួយហ្នឹងអ្នកគ្នាគ
chat មក page ខ្ញុំ បាន ឬ ក៏ អ្នក គ្នា ទៅ កា call លេខ smart របស់ ខ្ញុំ ផ្ទាល់ ដែល មាន លេខ smart 0963369463 ខ្ញុំ ហើយ ខ្ញុំ ធានា សុខភាព ជូន អ្នក គ្នា 100% បាទ អូខេ bye bye